អតីតប្រធានតុលាការកំពូលនេប៉ាល់លោកស្រីស៊ូស៊ីឡាកាគីក្លាយជានាយករដ្ឋមន្ត្រីស្រីដំបូងគេបន្ទាប់ពីការផ្ទុះបាតុកម្មយ៉ាងហិង្សាកាលពីថ្ងៃសុក្រទី12ខែកញ្ញាអតីតប្រធានតុលាការកំពូលនេប៉ាល់លោកស្រីស៊ូស៊ីឡាខាគីបានស្បត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីស្ដីទីក្លាយជាមេដឹកនាំស្រីដំបូងបំផុតក្នុងប្រវត្តិសាស្ត្រប្រទេសអាស៊ីខាងត្បូងមួយនេះបន្ទាប់ពីបាតកម្មប្រឆាំងអំពើពុករលួយបានផ្ទុះឡើងយ៉ាងកក្រើករហូតបង្ខំឲ្យលោក KP សាម៉ាអូលីចុះចេញពីតំណែងនាយករដ្ឋមន្ត្រីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters លោកស្រីខាគីត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីបណ្ដោះអាសន្នដោយប្រធានាធិបតីនេប៉ាល់លោក Rajendra Paudel បន្ទាប់ពីការចរចាគ្នារវាងលោក Paudel ប្រមុខកងទ័ពជើងគោកលោក Ashok Raj Singhdel ហើយនឹងក្រុមបាតកោតាមរយៈការឡើងកាន់តំណែងនេះលោកស្រីខាគីមានភារកិច្ចត្រូវរៀបចំចាត់ចែងឲ្យមានការបោះឆ្នោតសកលសាជាថ្មីនៅត្រឹមថ្ងៃទី11ខែមីនាឆ្នាំ2026លោកស្រីត្រូវបានរំពឹងថានឹងតែងតាំងរដ្ឋមន្ត្រីក្នុងរដ្ឋាភិបាលរបស់លោកស្រីក្នុងពេលប៉ុន្មានថ្ងៃខាងមុខក៏បញ្ជាក់ថាមនុស្សសរុប51នាក់បានបាត់បង់ជីវិតនិងជាង1300នាក់បានរងរបួសក្នុងសប្តាហ៍នេះអំឡុងបាតកម្មប្រឆាំងអំពើពុករលួយដែលដឹកនាំដោយចលនាក្រុមយុវជនអំពើហិង្សាបានថយចុះកម្ដៅទៅវិញបន្ទាប់ពីលោកអូលីលាលែងពីតំណែងកាលពីថ្ងៃអង្គារលោកស្រីខាគីបានក្លាយជាជំរឿនដែលក្រុមបាតកោចង់ឲ្យក្លាយជាមេដឹកនាំបណ្ដោះអាសន្នដោយសារពួកគេធ្លាប់បានមើលឃើញថាលោកស្រីជាបុគ្គលប្រកាន់មុតមមភាពស្មោះត្រង់និងសុចរិតភាពជាពិសេសជំហររបស់លោកស្រីប្រឆាំងនឹងអំពើពុករលួយលោកស្រីខាគីធ្លាប់កាន់តំណែងជាប្រធានតុលាការកំពូលនេប៉ាល់បានរយៈពេលប្រមាណជា1ឆ្នាំគឺដល់ពាក់កណ្ដាលឆ្នាំ2017